សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាសខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមិនចំណងជើងថា Nimony Networks ថតរូបផ្សព្វផ្សាយពីផលប៉ះពាល់នៃថង់ផ្លាស្ទិកពោពេញដោយអត្ថន័យ ចាំមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ យ៉ាងណាមិញថ្មីថ្មីនេះតារាសម្ដែងពូកែខាងដើរតួកំសត់រហូតទស្សនិកជនចាដាក់រហាសនាមថាតារាទឹកភ្នែកកញ្ញានីមនីនិតក៏បានចូលរួមផ្សព្វផ្សាយការកាត់បន្ថយនិងលុបបំបាត់ការប្រើប្រាស់ផ្លាស្ទិកដោយកញ្ញាបានថតបង្ហាញថាថង់ផ្លាស្ទិកពិតជាមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ពិភពលោកជាអន្តៈសម្លាប់និងកាត់អាយុសត្វពាហនៈចារឺសត្វសមុទ្រជាដើម ដោយកញ្ញានីមនីនិតបានសរសេររៀបរាប់ថាតើអ្នកដឹងទេរាល់ថ្ងៃសម្រាប់ជាថង់ផ្លាស្ទិកកំពុងតែបំផ្លាញបរិស្ថានយ៉ាងសកម្មមិនថាក្នុងប្រទេសកម្ពុជាក៏ដូចជាពិភពលោកតើផ្លាស្ទិកកំពុងបំផ្លាញប្រទេសអ្នកបានកម្រិតណាទៅហើយយើងតែងតែឆ្ងល់ពីបំរែបំរួលអាកាសធាតុឬដូចជាអត្រាការស្លាប់របស់មនុស្សក៏ដូចជាសត្វពាហនៈឬសត្វសមុទ្រជាដើម ថាហេតុអ្វីខុសពីសម័យមុនដែលពួកគេមានអាយុវែងវែងនិងមិនសូវមានជំងឺឈឺថ្កាត់ហើយចាឥឡូវនេះគឺមានអាយុខ្លីបច្ចុប្បន្នដឹងថាហេតុអ្វីទេយើងតែងតែសប្បាយរីករាយដែលប្រទេសជាតិមានការរីកចម្រើនស្ទើរតែគ្រប់វិស័យតែយើងក៏ភ្លេចគិតថាការរស់នៅក្នុងសម័យបច្ចេកវិទ្យាទំនើបក៏បានបង្កើតផលប៉ះពាល់អវិជ្ជមានផងដែរជាក់ស្ដែងសម្រាប់ ថង់ផ្លាស្ទិកចាដែលយើងបានប្រើប្រាស់រួចរាល់ត្រូវបានបំលែងជាជាតិពុលក៏ដូចជាអន្តៈសម្លាប់និងកាត់អាយុសត្វពាហនៈសត្វសមុទ្រក៏ដូចជាមនុស្សជាតិដូចគ្នាសម្រាមក៏ដូចជាថង់ផ្លាស្ទិកគឺជាចាគឺពិតជាស្អុយហើយគួរឲ្យខ្ពើមរអាមែនតែមនុស្សដែលបោះសម្រាមចោលប្រេះផ្ដាស់មិនត្រឹមត្រូវចាទៅគួរឲ្យខ្ពើមរអាមជាងសម្រាមទៅទៀត ចូលរួមគ្នាកាត់បន្ថយថង់ផ្លាស្ទិកក៏ដូចជាសំរាមនានាដោយដាក់សំរាមក្នុងធុងសំរាមចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាសសូមអរគុណសូមគោរពលា